ែរមកយើងជន់ទៅកលោមអញ្ញងពួកកន្លែងកដាលហ្នឹងវិញមកពីចោះហើយវិញជំនីយេថាកុំអួតចោះមកអញទៅកែទៅហ្នឹងហើយទៅកុំចោះហ្នឹងថាមិនអីនោះI'm going to go.